ចេះស៊ីក្តាមណាស់បាទឆ្កែខ្ញុំចេះស៊ីក្តាមក្តាមទៅវាស៊ីស៊ីសោះណែអឺស៊ីនេះអូស៊ីឆ្ងាញ់ណាស់គ្រុបគ្រុបគេស៊ីក្តាមណានៃមើលតែមនុស្ស